លោកងួនច័ន្ទដេវីតប្រៀបប្រដូចពេជ្រសុភាទៅនឹងអ្នកធ្វើនំម្ចាស់បតរំញីកែងជើងលោកងួនច័ន្ទដេវីតហៅជីដេវីតបានឲ្យដឹងថាខ្លួននិងពេជ្រសុភាធ្លាប់ចាប់ដៃគូគ្នានៅពេលកន្លងមកគឺជាការជួយគ្នាទៅវិញទៅមកគ្មានអ្នកណាជួយអ្នកណាឡើយដេវីតបានបញ្ជាក់ថាកាលនោះគាត់ប្រៀបប្រដូចទៅនឹងអ្នកធ្វើនំអញ្ចឹងហើយខ្ញុំរកទីផ្សារខ្ញុំគិតថាពេលយើងចាប់ដៃគូនឹងចំណេញទាំងសងខាងដូចគ្នាគ្មានអ្នកណាជួយអ្នកណានោះទេការថ្លែងរបស់អតីតតារាហងមាសនៅពេលនេះក្រោយពេលដែលអ្នកជំនាញសិល្បៈបានលើកឡើងថាងួនច័ន្ទដេវីតនិងពេជ្រសុភាចាប់ដៃគូជាមួយគ្នាកាលពីឆ្នាំ2016នោះពួកគេស័ក្តិសមជាមួយគ្នាបំផុតពេលច្រៀងសម្ដែងរួមគ្នាហើយទាំងដេវីតនិងសុភាក៏ជោគជ័យខ្លាំងផងដែរកំឡុងពេលដែលពួកគេនៅត្រូវរូវគ្នានោះមហាជនបាននិយាយថាបើគ្មានសុភានោះទេដេវីតក៏គ្មានឱកាសបានចូលហងមាសគណៈពេលអ្នកខ្លះថាសុភាធ្លាក់គេឈ្មោះចុះម្ដងហើយបើគ្មានដេវីតក៏រូបនាងមិនអាចងើបឡើងវិញបានដែរក៏ប៉ុន្តែនៅពេលនេះអ្វីៗសល់តែស្រមោលប៉ុណ្ណោះក៏ព្រោះតែដេវីតបានចាក់ចេញពីសុភាងាកទៅចាប់ដៃគូជាមួយតារាចម្រៀងដែលសុភាមិនត្រូវគ្នាទាល់តែសោះគឺទេពព្រឹកហើយដេវីតក៏បានបើកផលិតកម្មផ្ទាល់ខ្លួនដោយជ្រើសរើសតារាចម្រៀងឲ្យចូលផលិតកម្មខ្លួនជាបន្តបន្ទាប់ផងដែរលោកងួនច័ន្ទដេវីតបានបន្ថែមទៀតថាតាំងតែពីខ្ញុំចេញពីផលិតកម្មហងមាសមកឥឡូវគឺមានការងារធ្វើច្រើនជាងមុនអញ្ចឹងប្រាក់ចំណូលក៏កើនឡើងដែរក៏ប៉ុន្តែខ្ញុំមានពេលនេះក៏ដោយសារតែមានការគ្រប់គ្រងកាលនៅហងមាសដែរចំពោះផលិតកម្មវិញខ្ញុំមានតារាចូលជាសមាជិកចំនួន7នាក់ហើយយើងក៏កំពុងតែសម្លឹងមើលតទៅទៀតដែរព្រោះបទចម្រៀងដែលយើងធ្វើតាម YouTube និង Page គឺមានគ្រប់រសជាតិទាំងអស់លោកងួនច័ន្ទដេវីតបាននិយាយថាចំពោះពិធីបុណ្យអុំទូកខាងមុខនេះលោកច្រៀងនៅភ្នំពេញមួយថ្ងៃនិងនៅខេត្តសៀមរាបចំនួន2ថ្ងៃដែរជាមួយនឹងដៃគូកំពូលស្នេហ៍ទេពព្រឹកចំពោះរឿងថាតើនាពេលខាងមុខដេវីតនៅធ្វើជាថកែផលិតកម្មផ្ទាល់ខ្លួនរហូតឬក៏ចូលច្រៀងនៅក្នុងផលិតកម្មណាមួយនោះដេវីតថាលោកនឹងសិក្សាទៅតាមពេលវេលាបាននេះគឺជាការលើកឡើងរបស់មហាជនហើយតាមមតិយោបល់របស់ខ្ញុំបាទក៏ដូចនេះផងដែរគឺទាំងងួនច័ន្ទដេវីតនិងពេជ្រសុភាគឺពឹងផ្អែកគ្នាទៅវិញទៅមកកាលពីឆ្នាំ2016ដែលពួកគេបានចាប់ផ្ដើមបះរាប់អាននិងធ្វើបទចម្រៀងជាមួយគ្នាដោយកាលនោះពេជ្រសុភាបានរៀបការហើយគេឈ្មោះរបស់តារាស្រីរូបនេះក៏ចាប់ផ្ដើមស្ងាត់បន្តិចចំណែកងួនច័ន្ទដេវីតកាលច្រៀងឯករាជ្យកាលពីមិនទាន់ស្គាល់ពេជ្រសុភាក៏មិនសូវជាល្បីខ្លាំងដែរក៏ប៉ុន្តែក្រោយពេលចាប់ដៃគូជាមួយគ្នាអ្នកទាំងពីរចាប់ផ្ដើមផលិតបទចម្រៀងដែលផ្ទុះដូចគ្នាតែម្ដងហើយរហូតមកទល់នឹងពេលនេះបើទោះបីជាលែងចាប់ដៃគូជាមួយគ្នាក៏ប៉ុន្តែទីផ្សាររបស់អ្នកទាំងពីរនៅតែខ្លាំងដូចគ្នាដដែលដែលអាចរកប្រាក់ចំណូលបានច្រើនហើយតារាទាំងពីររូបនេះគឺមានលទ្ធភាពប្រើប្រាស់របស់ទំនើបទំនើបដូចគ្នាបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តចម្រើនសុភ័ក្រត្រៀមរៀបការជាមួយនឹងកំពូលស្នេហ៍របស់ខ្លួនហើយតារាចម្រៀងតូចច្រឡឹងរបស់ផលិតកម្មរស្មីហងមាសកញ្ញាចម្រើនសុភ័ក្របានបណ្ដើរគូស្នេហ៍ជាចំហនៅរយៈពេលចុងក្រោយនេះបន្ទាប់ពីធ្លាយអ្នកចម្រៀងមាសតូចសំឡេងធំបានភ្ជាប់ពាក្យជាមួយនឹងកំពូលស្នេហ៍នឹងត្រៀមសម្រាប់តែពេលវេលាចូលរោងការនៅក្នុងពេលឆាប់ៗនេះតែប៉ុណ្ណោះ
ក៏ប៉ុន្តែយ៉ាងណាអតីតបេក្ខភាពនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី1និងជាអ្នករួមរបាំរូបនេះនៅតែមិនហ៊ានលាតត្រដាងអំពីអត្តសញ្ញាណរបស់គូស្នេហ៍ឡើយបើទោះបីជាពេលនេះសកម្មភាពរបស់ពួកគេប្រៀបបានដូចទៅនឹងប្តីប្រពន្ធទៅហើយក្តីក៏ប៉ុន្តែមិត្តរួមការងារជាមួយនឹងចម្រើនសុភ័ក្របាននិយាយថានាងពូកែរកសង្សារបានស័ក្តិសមគ្នាខ្លាំងណាស់គឺពិតជាគូព្រេងពីអតីតជាតិរបស់គេមែនគូបញ្ជាក់ថាបើទោះបីជាចម្រើនសុភ័ក្រមានទឹកដមសម្លេងក្រអួនក្រអៅមែនក៏ប៉ុន្តែនាងមិនអាចដណ្ដើមទីផ្សារចម្រៀងលេចធ្លោខ្លាំងនៅហងមាសឡើយព្រោះតែផលិតកម្មនេះហាក់បីដូចជាប្រឹងលើកស្ទួយតែស្រីស្អាតរ៉េតស៊ូសាណាច្រើនជាងទើបធ្វើឲ្យសុភ័ក្រនៅត្រឹងទោះយ៉ាងណាក៏ដោយតារាចម្រៀងដែលមានទឹកដមសម្លេងក្រអួនក្រអៅរូបនេះមានឱកាសចេញទៅច្រៀងសម្ដែងនៅក្រៅស្រុកដើម្បីរកលុយបន្ថែមទីផ្សារនៅក្នុងស្រុកដូចនៅមុននេះនាងបានចេញទៅច្រៀងនឹងសម្ដែងនៅប្រទេសអូស្ត្រាលីរយៈពេល1ខែជាមួយនឹងលោកព្រាបសវត្តទៀតផងដោយឡែកមុនបង្ហាញមុខមាត់អនាគតស្វាមីនេះចម្រើនសុភ័ក្រក៏បានទិញផ្ទះល្វែងមួយជុងផងដែរដែលថវិកាទាំងនោះត្រូវបានគេបង្ហើបឲ្យដឹងថានាងបានមកពីប្រាក់ចំណូលសិល្បៈបន្ទាប់ពីមានឱកាសឈរជើងនៅហងមាសនេះតែម្ដងតាមព័ត៌មានថាចម្រើនសុភ័ក្រចង់ពន្យាពេលរៀបការព្រោះនាងចង់ពង្រឹងអាជីពចម្រៀងឲ្យបានរឹងមាំជាងនេះសិនក៏ប៉ុន្តែគូដណ្ដឹងរបស់នាងមិនព្រមឡើយគឺចង់ឲ្យរៀបការឲ្យបានឆាប់ឆាប់ហេតុនេះហើយបានជាពួកគេអាចដឹកដៃគ្នាចូលរោងការនៅឆ្នាំ2019ឬដើមឆ្នាំ2020ខាងមុខនេះបាននេះគឺជាដំណឹងចូលរោងការរបស់ចម្រើនសុភ័ក្រដែលយូរបំផុតគឺឆ្នាំ2020ក៏ព្រោះតែពួកគេបានស្គាល់គ្នានិងស្រឡាញ់គ្នាអស់រយៈពេលច្រើនឆ្នាំមកហើយបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News